អនុញ្ញាតស្វាគមន៍ប្រិយមិត្តរទេសនិកជនជាទីមេត្រីស្វាគមន៍មកកាន់នីតិស្វែងយល់ពីសកម្មភាពផ្លែកផ្លែកនៅជុំវិញពិភពលោករបស់ទ្រទូ Fresh News ដែលកម្មវិធីនេះផងដែរទទួលបាននូវការឧបត្ថម្ភដោយ Safe Home Technology ទស្សនិកជនជាការពិតពិភពលោកយ៉ាងនេះពិតជាធំធេងណាស់ដូច្នេះហើយរាល់សកម្មភាពផ្លែកផ្លែករបស់មនុស្សតែងតែកើតមានជារៀងរាល់ថ្ងៃដោយសកម្មភាពខ្លះផ្ដល់ជាចំណេះដឹងក៏ដូចជាបទពិសោធន៍មកឲ្យយើងដូច្នេះហើយសម្រាប់វីដេអូទី1របស់យើងនៅក្នុងថ្ងៃនេះគឺយើងលើកពាក់ព័ន្ធទៅនឹងសត្វស្វាមួយក្បាលបានលួចវាយឆ្មក់មនុស្សដោយមិនខ្លាចញញើតមនុស្សជាច្រើននៅពតជុំវិញប៉ុន្តែសត្វស្វាជ្រលើមមួយក្បាលនេះហាក់មិនមានភាពភ័យខ្លាចនោះទេទៅទៅវិញវាបានរត់ឆ្ពោះទៅរកអ្នកថតរូបម្នាក់ហើយទះដៃរបស់គាត់វាថែមទាំងរីករាយជាមួយនឹងទង្វើរបស់វាដែលអាចឆ្មក់អ្នកថតរូបនោះដោយជោគជ័យប្រិមត្រតេសិកជនជាទីមេត្រីខណៈនេះបងវ៉ែអារម្មណ៍មកតាមដានជាមួយនឹងវីដេអូទី2របស់យើងគឺតតងទៅនឹងម៉ូតសក់រួញយើងឃើញថាម៉ូតសក់រួញកំពុងតែពេញនិយមនៅប្រទេសកេនយ៉ាខណៈនៅពេលនេះវីដេអូរបស់យើងបង្ហាញពីអាចកំបាំងនានានៃការក្រងសក់ប្រភេទនេះសក់រួញវែងពណ៌ខ្មៅដែលគេក្រងជាសរសៃតូចៗកំពុងពេញនិយមខ្លាំងនៅឯទ្វីបអាហ្វ្រិកហើយម៉ូតសក់ក្រងនេះផងដែរបានបង្ហាញពីភាពស្រស់ស្អាតនិងស៊ីវិល័យរបស់ប្រជាជនដែលរស់នៅក្នុងនោះផងដែរនៅក្នុងវីដេអូនេះអ្នកនឹងបានទស្សនាហើយស្គាល់ពីកន្លែងធ្វើម៉ូតសក់ដ៏ធំបំផុតប្រចាំប្រទេសកេនយ៉ាដែលជាកន្លែងដ៏អាចកំបាំងនៃការធ្វើម៉ូតសក់ប្រិយមិត្តរទេសិកជនជាទីមេត្រីបន្តពីលោកអ្នកបានតាមដានទស្សនាជាមួយនឹងវីដេអូរបស់យើងចំនួន2រួចមកហើយនោះខណៈនេះបន្តជ្រាបជាមួយនឹងវីដេអូទី3គឺចង់បង្វែរអារម្មណ៍លោកអ្នកមកទស្សនាពីពិធីបុណ្យប្រពៃណីនៃការប្រមូលផលនៅតំបន់ Java Luntu នៃប្រទេសឥណ្ឌូនេស៊ីការប្រណាំងសត្វគោឬហៅថាប៉ាជូចាវីគឺជាពិធីបុណ្យប្រពៃណីដ៏សម្បូរបែបមួយនៅប្រទេសឥណ្ឌូនេស៊ីដែលគេធ្វើឡើងដើម្បីអបអរសាទរនៅដល់រដូវបញ្ចប់នៃការប្រមូលផលរបស់កសិករនៅក្នុងវីដេអូនេះគេបង្ហាញពីការប្រារព្ធពិធីនៅតំបន់ Java Luntu ប្រទេសឥណ្ឌូនេស៊ីកាលពីពេលថ្មីៗនេះអ្នកចូលរួមប្រគួតប្រជែងត្រូវរត់តាមសត្វគោហើយអស់តាមវានៅលើវាលស្រែភក់ព្រឹត្តិការណ៍នេះក៏បានអនុញ្ញាតឲ្យប្រជាពលរដ្ឋបង្ហាញពីកម្លាំងរបស់សត្វគោរបស់ពួកគេទៅពួកអ្នកជំនួញរូបណាដែលមានបំណងចង់ជួញដូរសត្វគោផងដែរ